ដែលមានឧត្តមសេនីយ៍ទួយឈឿនសុចិត្តជាប្រធានក្លឹបតមួយកំហឹងណាពីខាងសំសៃណាចូលដល់ស្ដាប់បាសេឲ្យស្ដាប់អុកមួយបាលេខ17ចូលក្រញាំរបស់លីប្រូប៉ាឲ្យឆ្វេងលីសៃហាចូលស្រុកសុកសៃហាលីណាចូលក្រញាំបាសេឲ្យចូលត្រាក់នេះ3គ្រួខ្លួនមួយ3ចូលចូលក្រញាំរបស់88បាភ្លៀកក្រញាំមកក្រោយឲ្យស្ដាប់អុកមួយតបហើយបាទចូលកញ្ញារីបុយបាសេឲ្យនេះអូទុកក្នុងទុកក្នុងស្អាតអបបោដល់លេខយកហៅថាគ្រប់គុំប្រកាន់ការប្រកួតបានទេមិត្តភាពរវាងក្លឹបស្រុកការរបស់ខេត្តកណ្ដាលជាមួយនឹងកងការពារ210ចូលវិញចូលថសកុនបាសេឲ្យលីសៃហាចូលត្រារបស់បាសៃហារីគ្រាបាសេឲ្យរីបុយផ្ទះស្លាស្លាជើកញ្ញាលីប្រូឲ្យលីសៃហាផ្ទះបច្ចេកទេសចេញក្រៅបាត់ហើយហើយលើសមាជិកព្រីកន្លះក៏រីបុយរីបុយទៅហើយចេញក្រៅរីបុយហើយលើសេវាចេញមកហើយបាទពីខាងកងការពារ210ចូលត្រសៃហាបាសេឲ្យបាល់ចាក់ពីខ្លីណាពីខ្លីបងប្អូននេះយើងហៅថាពីខ្លីបាទលីណាអកលាកហាក់លីណាលេខ9ហៅហៅចូលត្រលីប្រូ210បាសឲ្យស្ដាប់អូយពុយពៀនរបស់កម្ពុជាយើងណាបាទអាចនឹងបាទមានពៀន2 3គាត់លេងបាសឲ្យស្ដាប់សៃហាចកោងខ្លួនអត់ចេញទេបាទចូលត្រសៃហាសងវិញផ្ទះបច្ចេកទេសបាទឲ្យជួយលីណាហាក់លីណាលើសេវាចេញពីបាទស្នងការនគរបាលខេត្តកណ្ដាលបាទដែលមានឧត្តមសេនីយ៍ទួយឈឿនសុចិត្តជាប្រធានក្លឹបតមួយកំហឹងណាពីខាងកងការពារ210បាទចូលកញ្ញារបស់រីបុយឲ្យសៃហាជាប់បានលើសេវាចេញមកហើយបាទចូលកញ្ញារបស់លីប្រូប៉ាសេឲ្យណាចាក់ពីខ្លីសំដោះពីវែងណាចាក់ពីវែងបាទលើសេវាចេញពីសំពិភពអជុលកញ្ញាំអាយូយណែជាលោមួយបាទអូសើយ៉ាបាញ់ហួរបាញ់ហួរស្មាត់ហើយវ៉ាចេញពីពិភពទៅហើយជុលកញ្ញាំបាទអូយនេះបាល់រ៉ាពីតបងប្អូនបាទលើសេវាមកហើយជូលថ្នាក់របស់បាទលីប្រូបាទសេឲ្យឆ្វេងសៃហាជោគខ្សែត្រង់មួយជូលថ្នាក់របស់លីប្រូសងវិញទៀតសាសជាប់បាំងណែបាទគាត់តាមពីហ្នឹងបាទលើសេវាចេញពីសុកសៃហាចូលដល់ស្ដាប់បាទសេឲ្យស្ដាប់អុកមួយណែណាស់បងប្អូនអើយលើនេះសេវាចេញមកហើយបងប្អូនណាពីខាងបាទកងការពារ210ចេញក្រៅអាកណ្ដាលហៅពណ៌ក្រហមអាពណ៌ឈាមជ្រូកជួរកញ្ញាំណែពីដៃមួយស្អាតមែនទែនបាទសក្ដិបាទលើសេវាទៅហើយតាប៉ះឲ្យនេះអូយអត់យល់ចិត្តគ្នាទេបាទតាប៉ះឲ្យរីមិញឲ្យរីបុយបាទលើសេវាចេញពីបាទលេខ17ចូលក្រញាំរបស់លីប្រូប៉ះឲ្យឆ្វេងលីសៃហាចូលត្រសុកសៃហាបាទអូតាដែរបាទលើសេវាមកហើយណែពី210អាកងការពី210ព្រះសំណាញ់ទៅឲ្យអត់ឆ្លងទេបាទលើសេវាចេញពីរីបុយហាហាបាទចូលថ្នាក់លីប្រូប៉ាសេឲ្យស្ដាំអុកមួយទុំហឹងដៃយកបានពីសុកសៃហាប៉ាសេប៉ុន្តែរលាក់បាត់ហើយ
លលេសេវាចេញមកហើយពីអង្គកងកាពី210ពិភពឲ្យរីកបុយទឹកចំហើនេះចូលទៅណាឱកាសយកពន្ទុពីខាង210រីកបុយអូយបាលីសាយាសន្ទុះសុកសាយាបាលលេសេវាចេញពីបាខាងកាពី210ចូលទៅអរីកបុយពិភពប៉ះឲ្យបាបាល់ពីវែងពីខ្លីនេះអាយបាធ្នាក់បាចូលសិនចូលត្រាក់បារីបុយពិភពអោយណាបាល់រ៉ាពីតប្រមូលអូបាអេលូនីសេវាចាញ់ពីបាហាលីណាចូលក្រញ៉ាំប៉ាសេអោយចូលត្រាក់រីបុយខ្លួនខ្លួនមួយអូយបាលើសេវាមកហើយបាចូលក្រញ៉ាំរីបុយប៉ាសេអោយណេះអូទឹកក្នុងដុកក្នុងស្អាតបងប្អូនអើយនេះយើងហៅថាដុកក្នុងជួយផលិតបាត់កូនត្រីណាបាទចូលកញ្ញាលីប្រូមកវេទីក្រោយបាសេឲ្យស្ដាប់ហួរអង្គតែបាត់ទៅហើយគួនចេញ88ចូលចូលកញ្ញារបស់88បាទភ្លៀកកញ្ញាមកក្រោយឲ្យស្ដាប់អុកមួយទំហោបាទឥឡូវសេវាចេញមកចូលកញ្ញាបាសេឲ្យឆ្វេងអាយ៉ូបាលីណាជាមួយសីហាយ៉ាងមិនចេះអ្នកប៉ាសឺរោលអ្នកណាវាយមិនមែនធ្លាក់បាត់ហ្នឹងប្រាំងឯងប្រាំងឯងឌឺអត់អើយអីអូយណាអូយស្អាតណាស់បងណាស់នេះបាទស៊ឹមមកចូលអូយចេញក្រៃហើយចូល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 ដល់ពេលលេខ3យើងបិទគិតបាទអញ្ចឹងអ៊ីតាលីជាមួយអាមេរិកបងប្អូនមានរង្វាន់វិញ្ញាសាបាល់ទៀះបាទចូលត្រក់មួយបោះបន្តិចអុកបិទម្ដងស្រាលស្រាលបាទអើយទុកសៃហាចាប់បាក់ដែរបាទចាញ់កូនរំភើបសម្រាប់បាទធ្នាក់កូនរំភើបសម្រាប់ដែរបាទឥឡូវនេះសេវាជិញពីលីសម្រាប់ទុកសៃហាចូលត្រក់លីប្រូឆ្លងងាយអត់អីទេនេះបាល់ស្រួចស្អាតមែនតើដែលមានប្រាំងប្រាសាទជាច្រើនជាច្រើនគឺអង្គរវត្តឆ្កោះបន្តិចចូលដៃមួយជំហានលីប្រូណៃអូយបាទហាក់បីដូចជាញាក់ញាក់បាល់ឆ្វេងលីសៃហាឥឡូវនេះសេវាចេញពីបាទបន្ទុកកានតខិតចិត្តឯងបងប្អូនទៅរកភាពជ័យជំនះឯងទៅរកភាពជំនះឯងយកបាទធ្នាក់មកឡើងហាដាក់មកចូលអាយយហាក់បីដូចជាលេងយកមកវិញបាសាទៀតចាប់បាក់មកវិញអើយអាយយអោះបាឲ្យស្ដាប់លីណាគ្នាយល់ហើយចាប់បាក់ណែយកបាក់ណែណៃបាទ20ម៉ែនហើយ23ខាង210បាទលោកនេះសេវាឈិញមកហើយបងប្អូនណាចូលកញ្ញាំរបស់រីកបុយឲ្យរីកបុយទៅនឹងតែម្ដងចកកោនខ្លួនប្រឡោះដៃប្រឡោះរមាំងភ្លឹបបាទលោកសេវាចេញពីបាទខាងស្នងការខាងកណ្ដាលជួបកញ្ញាំលីប្រូបាទសៀឆ្វេងអង្គមួយទៅចុកតាំងរបស់ហាក់លីណាណែនតែម្ដងបាទពីបាទចេញពីខាងលេខ17ស្នងការកណ្ដាលជួបថាបាទឲ្យ3ម៉ែត្រចូលត្រាក់សេហាបាទឲ្យរីកបុយអត់ឆ្លងទេអត់ឆ្លងទេរីកបុយបាទម៉ែបានត្រឹមត្រូវទាំងអស់គ្នាបងប្អូនណាបាទយើងមិនបានជួយអីបាទជាដុំកពួនធំដុំយើងអាចជួយជាតិយើងតាមរយៈការសរសេរអក្សរខ្មែរឲ្យបានត្រឹមត្រូវបាទខ្ញុំបាទសុំតែប៉ុណ្្នឹងទេបងប្អូនអាចបិទ live អត់ប្រយូរក៏ដោយឲ្យតែបងប្អូនយើង
បាទសរសេរអសរខ្មែរឲ្យត្រូវអក្រាវិរុទ្ធបាទឥឡូវនេះខាងបាទស្នងសំតោខាងកងអន្តរាគមបាទការពារ210ទៅបានជ័យជំនះនៅសិតទី1ហើយបាទអរគុណច្រើន